បងប្អូនគ្នានេះគឺជាវីដេអូទី3ដែលខ្ញុំមករៀនបងប្អូនគ្នាលេងហ្គីតាចឹងខ្ញុំសន្យាថាតែ4វីដេអូទេខ្ញុំរៀនបងប្អូនគ្នាចេះលេងហ្គីតាឥឡូវ3វីដេអូហើយបងប្អូនគ្នាOK អញ្ចឹងរបៀបលេងហ្គីតាបងប្អូនគ្នាខតថ្ងៃនេះខ្ញុំបរៀនបងប្អូនគ្នាពីរបៀបចាប់ខត C អញ្ចឹងដើម្បីចាប់ខត C បានបងប្អូនគ្នាត្រូវស្គាល់យើងយើងប្រើពីរខ្ទង់ណាបងប្អូនគ្នាខ្ទង់នេះខ្ទង់នេះអញ្ចឹងខតយើងប្រើពីរខ្ទង់ខ្ទង់នេះហើយនិងខ្ទង់ខ្ទង់នេះតោះ OK របៀបចាប់ខត C យើងប្រើ3ម្រាម3ម្រាមហ្នឹងណា OK អញ្ចឹងយើងប្រើរាប់ពីខ្សែទី1ដដែលខ្សែទី1ខ្សែទី2ខ្សែទី3ខ្សែទី4ខ្សែទី5ខ្សែទី6អញ្ចឹងដៃទី1នេះដៃទី1ចាប់ខ្សែទី2ដៃទី1ចាប់ខ្សែទី2ដៃទី2ចាប់ខ្សែទី3 sorry ដៃទី2ចាប់ខ្សែទី4ដៃទី4ចាប់ខ្សែទី5អញ្ចឹងយើងចន្លោះមួយខ្សែបងប្អូនអរគ្នាយើងចន្លោះខ្សែទី3ដៃទី1ចាប់ខ្សែទី2ដៃទី2ចាប់ខ្សែទី4ដៃទី4ចាប់ខ្សែទី5ណាបងប្អូនតោះនេះនេះដៃទី1ចាប់ខ្សែទី2ដៃទី2ចាប់ខ្សែទី4ដៃទី4ចាប់ខ្សែទី5 OK ខ្ញុំដាក់រួចបងប្អូនអរគ្នាជើងដៃយើងចាំជើងមកយើងចាប់ថ្មតាមក៏បានយើងរៀន OK នេះខត C ណាបងប្អូន OK អញ្ចឹងខត C យើងចាប់អញ្ចឹងហើយយើងយើងចេះចាប់ក្រោម4មក1 2 3 4ហើយយើងមកខត់មកខត់ G យើងវិញមក1 2 3 4ហើយយើងមកខត់ E យើងវិញមក1 2 3 4ហើយយើងមកខត់ C វិញមក1 2 3 4បើសិនបងប្អូនដល់គ្នាចេះ3ខត់នេះហើយបងប្អូនដល់គ្នាសមទៅយើងសមយើងសមហ៎អ C កែចុះក្រោម4 4មកហើយមក E មកហើយមក D មកអ sorry មក G មកយើងចេះ3ខតហើយបងប្អូនដល់គ្នាយើងចេះ3ខតហើយនៅសល់តែ1ខតទេយើងជឿបានហើយតោះ OK អញ្ចឹងយើងចេះចាប់ខត C ហើយខត C បូក2 4 5លេខកូដគេ2 4 5មែនទេ2ខ្សែទី2ខ្សែទី4និងខ្សែទីទី5យើងច្រឡំខ្សែទី3អញ្ចឹងយើងចេះខត3ខតហើយតោះឥឡូវយើងសាកមកជឿទាំងអស់គ្នាហេតុអ្វីបងកើតមិនតន់យើងរៀនខុសជំនាន់អូនមិនស្នេហ៍បងទេគូស្នេហ៍គេខ្លះអាយុខំគ្នាមួយខ្សែបងប្អូនអរគ្នាដំបូងហើយយើងជើងមិនត្រូវទេហើយយើងលេងមិនត្រូវភ្លេងណាស់ណាទេសំខាន់ហើយយើងលេងបានយើងច្រៀងបានយើងព្យាយាមរៀនផងច្រៀងផងដំបូងបើសិនជាយើងមិនទាន់ចេះច្រៀងទេយើងរៀនលេងសិនតើបងប្អូនលេងចេះទៅយើងលេងសមបាយយើងចេះ2 2ដូ2 2ដូមកដូ3ខតឲ្យយើងរៀនហ្នឹងមកបងប្អូនអរគ្នាអញ្ចឹងនេះគឺជាវីដេអូនៃការបង្រៀនហ្គីតាវគ្គទី3អញ្ចឹងបងប្អូនអរគ្នាសតដល់មួយវីដេអូទៀតទេចប់ហើយអញ្ចឹងវគ្គក្រោយខ្ញុំនឹងបង្រៀនបងប្អូនអរគ្នាពីរបៀបចាប់ខត D អញ្ចឹងបងប្អូនអរគ្នាយើងបានរៀនខតអីគេខ្លះហើយសរុបសេចក្តីមកយើងរៀនបានរៀនខត G បាទយើងបានរៀនខត E យើងរៀនបានខត C អញ្ចឹងយើងបាន3ខតហើយបងប្អូនអរគ្នាហើយបើបងប្អូនអត់យល់ឬក៏ខ្ញុំចាប់ខុសកន្លែងណាចង់កែសម្រួលអីហើយ comment នៅក្នុងវីដេអូនេះបានអរគុណបងប្អូនអរគ្នាជួបគ្នានៅវីដេអូក្រោយជាមួយនឹងការបង្រៀនហ្គីតាខត D ហើយខត G វគ្គចុងក្រោយបងប្អូនអរគ្នាអរគុណបងប្អូនអរគ្នាជម្រាបលា bye bye ជួបគ្នានៅវីដេអូក្រោយទៀត។